្រេកច្រើនចកក្តីនិយាយស្ដីស្ដីឡើងគឺចូលចិត្តតែស្រីតណ្ហាចូលចិត្តតែស្រឡាញ់ជួលចំណាំតើបងចំណាំឲ្យចុចចុចចំចង់ចឹងហ្នឹងអាទូសកិរិទ្ធចូលចិត្តតែខំច្រើនមួម៉ៅច្រើនងាកខំងាកខំបាក់ក្លោស្បាក់ឡោតអាហ្នឹងយើងដឹងហើយខំច្រើនមោហចរិទ្ធភ្លេចមុខភ្លេចក្រោយធ្វើការតណ្ហាដាក់ចោលទៅក្នុងលៀកភ្យាខាអើលបោតមុខលបោតក្រោយស៊ីបាយឲ្យជួយយាយទាំងអស់ហើយដាំបាយវិញណាមោហចរិទ្ធណាប្រាប់អង្គកមកកំប៉ុងសម្បំស្អិននៅសល់តែកន្លះកំប៉ុងនេះវល់ដាក់ឆ្នាំងកំពុងរងយកតែលៀងកកំពុងប្រងទៀតអញ្ចឹងទេណាឡាំបាយជាប់កំពុងម្ដងទៀតតម្រាំបានស្អិនតម្រាំចូលកាហ្វេអស់កន្លះកំពុងបាត់នឹងក្រមោហាយបងហើយបើចពោះស្បង់វិញតណាត់តណៃនឹងទៅណាមកណាទេ12លានដើរអវិលតាមទឹកដល់វាចាំនេះបោកស្អីយូរជូរនឹងចពោះទៅទៀតហើយអត់មានចាប់អារម្មណ៍អីមួយប្រកាសទេហើយបើពួកគេហៅសភាចរិតវិញជឿនោះជឿឲ្យតែលឺសូវជាផ្លែអត់មានចេះវិចារណាអីទេចេះតែជឿរបស់គេនិយាយពីខ្មោចជឿខ្មោចនិយាយព្រះបកាយជឿព្រះនិយាយព្រមបកាយជឿព្រមរងហើយចូលចិត្តណាស់បន់ស្រន់អង្វរកតាំងគួយឡើងអើយព្រះអង្គឲ្យមកសថិតខ្ញុំដល់ឆាប់កើតធរទៅយប់នឹងបានធរមកព្រះអង្គអើយអត់ទេចេញចឹងសិតទៅពួកសធិហើយខ្លាចតែមិនកើធေါ်ធ្វើអីក៏ដល់ឲ្យតែបានធေါ်មកជឿណាទីហើយហើយបើហៅលោកសោធေါ်ឲ្យបើបានធ្វើមកខ្សឹកអញ្ចឹងបោះចិត្តទេមិនចេះជារបស់ទៅសោធေါ်ដល់ព្រោះបន្តិចទៅបានស្ងប់ចិត្តហើយលោកមើលទៅឃើញបែកចិត្តទេមិននឹងលោកធ្វើអញ្ចឹងបន្តិចឲ្យទៅនឹងមានអ្វីធំណាលោកមានចេះសោធေါ်ឲ្យលោកធ្វើអញ្ចឹងឲ្យទៅឲ្យទៅជឿអញ្ចឹងចូលចិត្តអញ្ចឹងពួកសភាចរិតនោះហើយបើសិនជាលោកមិនធ្វើអញ្ចឹងឲ្យទេធរនឹងប្រកែប៉ុណ្ណឹងហើយនៅមិនធំទៀតទៅលោកណាផ្សេងទៀតហើយពួកជឿរឿងអញ្ចឹងចូលចិត្តណាស់ជឿហើយឲ្យតែគេនិយាយស្អីណាហ្នឹងអត់ទៅជឿឡើងឆောင်းផ្លឹងចាំស្ដាប់គេនឹងសភាចូលចិត្តជឿណាអាចបើវិតកៈវិញកៅពួកកៅវិតកៈវិតកៈចរិតវិតកៈនឹងកឹកច្រើនយើងស្ដាប់នៅគាត់និយាយទៅព្រោះមុខមិនសូវស្រស់ទេជាងឈឹមនឹងកឹកច្រើនហើយអង្គុយតែណាយើងឈឹមទៅតកែសាច់ញាក់មកដល់កឹកច្រើនមកស្មានណាហើយបើពុទ្ធិវិញដេញដោច្រើនដេញដោច្រើនណាមិនពុទ្ធិហើយហើយបើពួកមោហៈវិញរួយអស់ហើយមិញអញ្ចឹង6ណាទៀតណារៀបជាទោសៈមោហៈសភាវិតកៈពុទ្ធិអញ្ចឹងកម្មដ្ឋានមាន35កម្មដ្ឋានឯងយកមកផ្សំនេះក្នុងនេះមាននេះយើងបរិញ្ញមាន2បែបឲ្យតស្គតទេអាចារ្យគេរៀនមួយប្រកាន់កម្មដ្ឋានរៀនមួយទៀតអត់ប្រកាន់បានទេគឺមើលអត្តាស្រ័យតាមដានចរិតមកទៅដាក់កម្មដ្ឋានហ្នឹងខ្ញុំព្រមទៅផងតែអញ្ចឹងតាមដានចរិតគាត់ហ្នឹង
បើតាមដាច់រត់ឃើញហើយបានយកកម្មធម្មតារៀបកែអសពដប់កាយកតាសតិមួយឃើញទេទោសៈព្រមវិហារធម្មហ្នឹងពី3មិញត្រូវ4បរិយញ្ញាណ3មេត្តាករមតានិងឈឺលឿងក្រហមសមោហៈអនាបាតស្ពេនិងវិតកៈពុទ្ធិមរណានស្ពេឧបតមានស្ពេអាហារេបដិកោសញ្ញាតចិត្តកម្មថាសទ្ធាចរិតវធានទេធម្មទេសង្ឃានទេសីលានស្ពេចាក់ជាទេទេវតានស្ពេនេះអញ្ចឹងយើងបង្រៀនមានចំហពីរទីមួយគឺកំណត់កម្មដ្ឋានមួយឲ្យចាំមើលដល់អស់គ្នាទៅជាប់ប្រមាណធ្លាក់ប្រមាណយើងត្រូវរៀនមួយទៀតពីនិតទៅតាមចរិតអត្តជាស្័យសង្កេតមើលលក្ខណៈមនុស្សនឹងស្អីតែយើងនិយាយទៅស្គាល់មនុស្សស្គាល់ចិត្តមនុស្សយើងសង្កល់និយាយទៅមានទៀតតោវិជ្ជាស្គាល់ចិត្តមនុស្សស្ដាប់បានទេបងហ្នឹងបច្ចការអាចារ្យកម្មដ្ឋានច្រើនមានការសង្កេតច្រើនមានការស្អើជ្រៀតច្រើនឲ្យកម្មដ្ឋានខុសរត់ឃើញឯងចាំខ្ញុំកណាតំនេះនៅក្នុងនេះសរសេរដែរទេពេលនេះកោសសរីបុតនំសេកោសសរីបុតនំលោកស្អាតណាស់ហើយដល់ទៅ9ទៅរៀនកម្មដ្ឋានទៅលោកមើលទៅឃើញថារិះគៈចរិតហើយគួរចូលចិត្តស្អាតអញ្ចឹងដាក់អសុបដល់រៀនអសុបវាអត់ទេចិត្តនឹងវាអត់មានសង្វេគចិត្តនឹងវាអត់មានស្ងប់ចិត្តជាកទឹះកទែងរៀនក៏ទៅសរីបុតពង្រៀនដល់3លើកទៅមួយហាប់ខែតំណែងយ៉ាងម៉េចក៏មិនចេះក៏អសុបនេះអញ្ចឹងយកទៅស្វាយព្រះព្រះលោកខាងកលេឃើញផ្លែនលោកមានមើលចរិតឯណាលេងអត់ជាស្រ័យដែលស្បសំសំជាអតីតជាតិមកចរិតលេងបច្ចុប្បន្នអត់ជាស្រ័យស្បពានវាសេនេះការសំសំជាអតីតជាតិមកនេះស្រ័យបុតនេះកូនសិស្សរបស់ព្រះអង្គរបស់ជាតិអណិបស្រ័យបុតឯនេះជាវិស័យរបស់ពុទ្ធសាវកតែមួយទេឯងទីទៀតនឹងឃើញខ្លួនសិស្សឯងបានជារហ័នសផលក្នុងពេលខាងចុងនេះផតនៅក្នុងខែនេះបងលោកមើលទៅឃើញគាត់នឹងធ្លាប់សន្សំពណ៌ក្រហម500ជាតិហើយហើយករៃបត់ឲ្យគិតតែមើលខ្មោចហើយខ្មោចមិនចូលចិត្តហ៎ពួកជំនះ500ជាតិហើយមើលតែមាសហ្នឹងពេញចិត្តតែមាសហ្នឹងអញ្ចឹងព្រះអង្គលោកនិមិត្តផ្កាជាមួយខ្វាប្រប៉ុនកំរត់ក្រហមឆ្លលនេះទៅខោចូលយកផ្កាឈុំទៅនោះទៅវាបាត់ក្បែរមាត់បឹកណែឯងទៅដាក់អាប់ដាក់ហើយអង្គុយស្លឹងឯណែគាត់ទៅដាក់ឡើងក្រហមឆ្លលមើលទៅស្រួលបើភ្នែកទៅស្វិចភ្នែកទៅបើភ្នែកទៅស្វិចភ្នែក500ជាតិហើយគាត់ឃើញនឹងដាក់ទៅសឹមទៅមកស្រួលបដោនេះអធិស្ស្រ័យនេះសាអធិស្ស្រ័យណែមេតាំងចរិតនេះអធិស្ស្រ័យទៅតាមនេះស្ាយទៅស្បសំវាទៅទីជាន់មកចរិតគឺជាផលផុសផលដែលកើតឡើងក្នុងបច្ចុប្បន្នដល់ទៅនេះ
នេះកលែផលផលនេះអធិស្ស័យជាកសលធម៌ដែលខ្លួនសមមកខាងណាឡើងបើស្បិចប្រាប់ចូលដល់ចតុត្តឈានឆ្លងកាត់បឋមឈានទុរិយឈានតរិយឈានយតុត្តឈានឈានកៃឡង់ច្រឡំទេតែថាអ្នកលេងឈានព្រះលោកមើលថាអូគេដល់ចតុត្តឈានហើយតាហើយចប់វិខោនេះអាចតោងទាញយកត្រៃលក្ខខ្លួនឯងបានទេអត់ទៅមួយសบายជាតិជាប់ឈានក្រោយកំពុងអត់ស្មិចចឹងទៅឈានព្រះអង្គលោកនិមិត្តខ្វាក់ការឈប់ទ្រោមចុះទ្រោមលីងក្រៀមអស់បើផ្នែកឡើងហីមិនស្រស់រងាឥឡូវទ្រោមមកហើយបានតែប៉ុណ្្នឹងនេះដែលមានសិលវិសុទ្ធចិត្តវិសុទ្ធនៅខាងក្នុងនេះគេដើរមកមើលឃើញយ៉ាងណាតែវាអត់កើតបញ្ញាដល់មានសិលស្អាតចិត្តស្អាតវានៅខាងក្នុងចិត្តនេះគាត់នឹកឃើញអនអនុបាទនកសង្ខារជារបស់បាយទីជារបស់សោះសូនកាលឡើងហើយរលត់ទៅវិញសំបីរបស់នេះកាលឡើងហើយរលត់ទៅវិញចុះតម្រង3បាររាងកាយនេះជាឧបាទនកសង្ខារនឹងតាំងនៅដូចនេះបានតែតកាហើយទៅវិញត្រឡេកមើលបងសុខៀមគាត់ណាប៉ុណ្ណឹងកើតឧត្តយបញ្ញានុបស្សនាញាណកើតខាងជានុបស្សនាញាណចូលទៅក្នុងពីបស្សនាញាណទាំង9ចិត្តឡើងផ្លិតផ្លិតអរហត្តផលព្រមកាត់កលេសតណ្ហាដាច់ខ្មោលគឺនឹងតែម្ដងបាត់តនេះមើល15មកពេលតោះហើយចាំតាមមួយចរិតនឹងអស់ប្រមាណខែហើយសម្ដែងចោលអញ្ចឹងវិធីបង្រៀនអញ្ចឹងបានដល់ឥឡូវនេះខ្ញុំកណាស្មាននឹងប្រាប់ទៅលើគឺកែលោបើទៅមិនបានជ្រៅសពគ្រប់ទៅយើងឲ្យកម្មដ្ឋានណាមួយចម្រើនហើយតាមមើលវាសនាយ៉ាតាមមើលវាសនាឥឡូវយកអាណាបានទៅកម្មដ្ឋានមួយចម្រើនធ្វើយកវាសនាយោគីខ្លះចម្រើនអាណាបាបានត្រឹមអាណាបាទេយោគីខ្លះចម្រើនអាណាបាបានកសិនផងយោគីខ្លះចម្រើនអាណាបាបានអសតផងយោគីខ្លះចម្រើនអាណាបាបានអការៈផងបាត់តោះនេះបងនេះនេះអាទិសាយនេះខ្លួនសតសំមកហើយនេះស្ាយរបស់យោគីហើយព្រោះគ្រូនិយាយនៅហ្នឹងព្រោះយើងអត់សពញ្ញពុទ្ធដូចព្រះទេត្រូវកត់សម្គាល់ហ្នឹងអើបើអង្គណាលោកមានគេហៅចោតោបរិយាមអីទេលោកមានញាណទេណាគឺថាលោកអាចដឹងថាព្រះអង្គធ្លាប់សាងឲ្យពីអតីតជាតិមកលោកឲ្យកម្មដ្ឋានឲ្យត្រូវមកហើយចុះវាយើងអត់មានណាបឋមវិបស្សនាមានអីអត់ទេអត់ទៅទេយ៉ាអាយកគេដែលចម្រើនអាណាបាឲ្យបានត្រឹមអាណាបាមួយហ្នឹងឧបរិស័យឲ្យស្ទាត់សន្សំពីអតីតជាតិមកនឹងហើមចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងយូរយូរស្ងប់ណាទេណាស្ងប់ស្ងនៅនឹងហ្មងអានឹងគេហៅវិស័យត្រង់នៅក្នុងហ្មងមួយទៀតអត់ទេចាញ់ដឹងចូលដឹងចាញ់ដឹងចូលដែរសត្វរលឹកខ្វាភ្លឺចាស់ឃើញវងមិនសិនហ្មងហើយតែឃើញអញ្ចឹងឯងមើលហើយនឹងអាចារ្យថាដឹងនៅចាំប៉ុណ្ណឹងចាំថាវាសនារបស់គេស្លោចម្រើនកសិនរួចហើយជាអតីតជាតិមកនេះអញ្ចឹងចាប់ឲ្យជាប់ពីព្រោះកម្មដ្ឋានណាក៏ដោយឲ្យទៅរូបវិជាទាំងអស់បាច់ខាស់គឺឆ្លងកាត់ចប់មុនតកោតអស់គាត់អត់ដឹងបាត់ទាន់ទេ
្នេះដែលយើងចម្រើនកសិនចម្រើនអសលចម្រើនអីហ្នឹងខ្យល់បួនតកោហ្នឹងកើតទាំងអស់ហ្នឹងបានយើងអត់ដឹងខ្យល់ស្លាប់ហ្នឹងមានដូចគ្នាទាំងអស់ចម្រើនកសិនហ្នឹងសម្រាប់នឹងឃើញពលឿនហ្នឹងកើតខ្យល់ស្លាប់ហើយហើយចម្រើនអសពហ្នឹងសម្រាប់ឃើញអសព10ហ្នឹងកើតខ្យល់ស្លាប់ហើយដែរចម្រើនកាយកតាសសេសម្រាប់ឃើញអាការៈទាំង32កើតខ្យល់ស្លាប់ហើយយើងអត់ដឹងឡែមើលសក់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 មូលទៅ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 ខាងក្នុងខ្យល់ចេញឡើងអត់ដឹងទេឡើងឡើងឡើងតាំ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 ងពេលតាំងមើលឃើញល្ងឹតខ្ញុំខំប្រឹងបរកម្មយូរយូរយូរសតលូខ្វាក់ឃ្លៀតបាត់ខ្យល់ឃ្លៀតបាត់ហើយនេះខ្យល់បុណកោប្រមូលទៅស្លាប់ទៅទាំងអស់អញ្ចឹងកម្មដ្ឋានទាំងអស់អស់ចម្រើននៅក្នុងលក្ខណៈឧបចារសមាធិឬអបនាសមាធិដាច់ថាគឺត្រូវឆ្លងកាត់ខ្យល់បុណកោទាំងអស់ខ្យល់បុណកោជាសភាពទៀតជាងគេទាំងអស់ដែលសម្រាប់ឆ្លងកាត់ដងវិថីរបស់កម្មដ្ឋានដទៃនឹងខ្យល់ស្លាប់ទាំងអស់បានអត់ដឹងទី1ទី2ទី3ទី4ឯងអញ្ចឹងចំណាំមកទៅចំណាំទៅដល់ណាបើចម្រើនចម្រើនទៅឃើញអសពដល់អាជាស្រ័យគេមួយទៅហើយនៅពេលណាយើងបង្រៀនអាណាបាសេនឲ្យចប់ណាស្គាល់ធាត់កងចោលទី1ទី2ទី3ទី4ស្ងប់ខ្យល់អត់ខ្យល់កោរឲ្យហ៊ានតរទៀតចាប់អសពបណ្ដោយព្រោះនិស័យគេមានហើយអសពនោះនេះយើងត្រូវចេះស្វែងរកដែលខ្លួនយើងយកប្រាជ្ញាប្រើគាត់នឹងដល់ទៅចម្រើនអសពឃើញឡូវគាត់នឹងស្ងប់ហ៊ាននឹកអសពផ្លែមកធម្មចោអធិស្ឋៃសត្វសន្សំទុកមហាអធិស្ឋៃស្គាល់ទេទាំងស្គីឆាំពាក់ដែលត្រូវចូលចំពាក់ក្នុងកាមុតហើយយកមកជាមួយអញ្ចឹងឧបនិស្ស័យនៃវត្ថុនេះចំការចម្រើនដង្ហើមចេះដង្ហើមចូលចម្រើនអញ្ចឹងស្បតលោកនេះអាយះខ្វោបទៅដូចថ្ងៃទៅផ្សេងវិលលោកយាយណាមនេះចម្រើនមិនស្អិតអាយះខ្លួនគាត់ខ្វោបទៅខាងក្នុងវិសិពវិញ្ញាណនឹងស្បចម្រើនកាយកតាសតិអញ្ចឹងដល់ពីអនាបាហិមផលហ្នឹងមកដាក់ព្រាមអញ្ចឹងគ្រូត្រូវចាំកូនសោះឲ្យគេចម្រើនផលកម្មផលតែមានសុភ័យកត់កូនសោះនេះឆ្លប់ឃើញស្អីញឹកញយជាងគេកត់ຕົកហ្នឹងបានគ្រូនឹងឆ្លាតបានសវោសការៈបន្តិចអត់ដល់នេះបកាទានគេមិនចូលចិត្តតែគេមិនចូលចិត្តគេមិនជូនមិនចឹងយើងសការៈបានមកគេចូលចិត្តនឹងយើងមែនហើយបងគេចូលចិត្តគេថាអើយលោកគ្រូយើងប្រសពណាចេះបរិញ្ញណាណាកូនណាឯងមើលគិតគូណាលោកគ្រូលោកគ្រូអញអើយហេងសើហេងសើច100ដុល្លារអញ្ចឹងទៅដែរព្រួយព្រោះសេចក្តីសរសើរនឹងលៀបសការៈកើតអំពីអាចារប្រសពយល់ទេគឺអត់ភ្លេចទេដូចព្រះអញ្ចឹងណាដែលព្រះលោកមានពលាមថាអរហង្គសម្មាសម្ពុទ្ធោវេជាចិនសម្បន្នោមកព្រះអង្គចេះអីលោកចេះបង្ហាញកលែងបប្រតិបត្តិធម៌កលែងឃើញធម៌ត្រាដឹងធម៌មកឲ្យគេដាច់ខាតត្រូវនមស្ការហើយព្រះសម្បត្តិទៅសេធជាអនាបហិយក៏មានគាត់ពរៀនមកទាំងអស់ណាស្អីក៏មានដែរមិនចឹងស្វាយសាសនាពេញវាពលោកដាច់ដាច់ព្រមវិសាទធ្វើពហិយធ្វើវត្តប្រគៀននឹងព្រះអង្គទលីឈឺមរំណាណាធ្វើតាមព្រះអង្គជាងកុំគិតថាអញឡប់ទៅវិញគិតធ្វើសេដ្ឋកិច្ចអ្នកវិញ្ញាណណាវិញ្ញាណឡើងមានវិញ្ញាណសេដ្ឋកិច្ចឯណាវប្បធម៌មកចូលក៏ដល់ធ្វើសេដ្ឋកិច្ចដើម្បីអីដើម្បីបានលុយបានកាយកមកធ្វើពហិយធ្វើគាត់ខុសទេអត់ត្រូវទេដើរខុសផ្លូវប្រសាមពុទ្ធ
នេះអញ្ចឹងលក្ខណ្ឌណាដែលខុសគឺកំណើកំណើណាកំណើព្រោះវាមិនមែនជាសមណៈមិនមែនជាសមណៈបរិបត្តិយល់ទេគិតណាគិតទៅរឿងខណោះវាប្រកាសទៅរបស់ទាំងអស់ហ្នឹងមកទេកុំទៅរវល់អញ្ចឹងឯងព្រះអង្គក៏ឡាត់ប៉ុន្តែណាដូចកិច្ចហ្នឹងដូចខែកិច្ចខ្ញុំរបស់ហ៎អាចារ្យកុំខឹងវាដើមហ្នឹងលោកទៅធ្វើសេដ្ឋកិច្ចអីនៅកំពូលភ្នំនោះប៉ុន្តែសួរថាវិហារគាត់ទាំងអស់សត្វថ្មនៅលើកំពូលភ្នំទាំងអស់អ្នកចុកសត្វស្គីលីស្គីលីហើយឡើងអស់មកស្អីដោយសារឈឺព្រះអង្គប្រសពបរហានធោះបើយល់ធាត់ទៅគេជឿគេចឹងនឹងនឹងយល់ទេចឹងនេះខំសឹងវិញ្ញាណណាណានេះយើងមកគេចឹងនឹងប្រាប់ពលិទ្ធិយើងគេឲ្យយល់ណាប្រាប់ពលិទ្ធិឲ្យពលិទ្ធិឲ្យយល់រឿងហ្នឹងអស់ចម្រើនចម្រើនចម្រើនណាប៉ាចឹងចេញកសិនចេញពលិទ្ធិខ្វាក់ពលិទ្ធិនឹងកសិនឲ្យព្រះអង្គតាប់តើនេះពលិទ្ធិទាំងអស់វងមូលវងមូលឲ្យចេញមកស្វ័យក៏ដោយសិតដល់កសិនទាំងអស់ទៀតពលិទ្ធិនឹងគឺសិតតកម្មមកពីកសិនទេកសិនជាហេតុជាបច្ច័យទេដល់ចឹងព្រះអង្គធ្វើចំណាំទៅកុំថាមិនគាត់ចំណខ្សោះណាអស្ខ្សោះណាអរិចាប់ទៅវិញម្សិលណាក់ផ្លែអត់ស្គាល់ទេព្រោះអត់ជាស្រ័យនេះឆានតៈចិត្តវិញ្ញាណគេនេះវិញ្ញាណគេដែលគេសោចិត្តវិច្រើនដងមកហើយហ្នឹងវិញ្ញាណហ្នឹងមិនមែនវិញ្ញាណហ្នឹងមកវិណាទេព្រះអង្គបច្ចុប្បន្នកើនទីអតីតយល់ទេអញ្ចឹងដូចទៅត្រូវយើងនៅត្រូវអត់មានទៅណាទេត្រូវឆ្នាំនេះមកទៅឆ្នាំមុនតែស្អីឆ្នាំមុនមិនមែនស្អីឆ្នាំនេះស្អីឆ្នាំនេះមិនមែនស្អីឆ្នាំមុនប៉ុន្តែស្អីឆ្នាំហ្នឹងកើតពីឆ្នាំមុនជឿទេហ៎យ៉ាងណាវិញវិញ្ញាណឥឡូវមិនមែនវិញ្ញាណមុនទេវិញ្ញាណមុនរត់បានហើយវិញ្ញាណនោះក៏មិនមែនវិញ្ញាណនេះដែរប៉ុន្តែវិញ្ញាណហ្នឹងកើតវិញ្ញាណនោះប្រកបវិញ្ញាណនោះគ្មានវិញ្ញាណនេះទេស្ដាប់តើណាអញ្ចឹងហើយវិញ្ញាណពេជ្ជៈពេជ្ជៈវិញ្ញាណជាពូជវិញ្ញាណជាពូជរូបជាតែប្រែប្រួលហើយវិញ្ញាណជាល្អទៅមុខល្អមិនចេះវល់ក្រោយហើយការសន្សំបារមីមកជាតិតែមកជាតិតែវាទៅដកនៅក្នុងវិញ្ញាណទៅទាំងអស់ដល់តើនេះព្រោះវិញ្ញាណនៅទៅវិញ្ញាណអញ្ចឹងណាយកមកផ្ទុកក្នុងនឹងរហូតមកជាតិតែមកជាតិតែមកជាតិតែរហូតដល់គេប្រើពាក្យមួយគេហៅនិស័យចាស់ខ្លានិស័យចាស់ខ្លាអញ្ចឹងណានៅក្នុងសង្សារវត្តព្រះអង្គឆ្លត់ចម្រើនកម្មដ្ឋាននៅក្នុងសំណាក់គ្រូខ្លះអសោបសំណាក់គ្រូខ្លះប្រកាន់សំណាក់ព្រោះខ្លះអនុស្បេសំណាក់ព្រោះខ្លះព្រមវិញក្នុងជាតិណាមួយមួយបើទុកជាចម្រើនខុសអតិស្រ័យឧបនិស្ស័យអតីតជាតិក៏ដោយក៏នឹងបានពូជទៅក្នុងអនាគតជាតិដែរដល់តាន់ទេបងដោយជាតិនឹងព្រះអង្គមិនណែធ្វើកម្មផលទេមកចម្រើនកតិននឹងចាប់ចាំ7ឆ្នាំទៅមកកើតពលិបានបារមីអីក៏អត់ស្ដារជាតិព្រះរាជាអាចារ្យនេះក៏អត់ចេះកសិនក៏ចេះអសុំខោទៀតតែបងមកដែរបើនៅទៅផឹងយិនចឹងចង់ចាស់អញ្ចឹងចំណអសពចំណយូរតងបានឃើញអសពខ្លះអញ្ចឹងកើតនៅស្វាយមួយទៀតយេអញ្ចឹងគ្រប់ទៅជាតិយូរកម្មដ្ឋានទាំង30 40ហ្នឹងព្រះអង្គធ្លាប់មានពូជទាំងអស់មានបានចេះទាំងអស់គ្រប់ទៅកម្មដ្ឋានពូពួយអតីតសពមកគ្រប់ទៅគ្រឿងអស់ហើយអញ្ចឹងយើងក្រានមកតឡើងដូចសឡកកោអញ្ចឹងណាតឡែក៏មានព្រៃក៏មានកលីក៏មានលក្ខ័យក៏មានសេះក៏មានអស់គ្រាន់តែឡើងមកណាស់ស្លោផ្លែផ្លែមានរបាយវាមានអស់ទៅហើយយ៉ាងណាមិញវិញ្ញាណរបស់ព្រះអង្គនេះវាគ្រប់គ្រាន់ហើយគេឲ្យចម្រើនកម្មដ្ឋានអីមួយគឺចាញ់នឹងណា
អញ្ចឹងបានបុរាណបុរាណពីដើមមកទៀតបុរាណបុរាណពីដើមហ្នឹងមានអត់គេចេះនឹងមួយប៉ុន្តែប្រាប់មិនចេះកាត់កម្មថាយល់ទេយកតែពុទ្ធោបុរាណមកដល់ក៏យកពុទ្ធោមកពុទ្ធោពុទ្ធោពុទ្ធោយកហ្នឹងមកចំការយកអរហន្តតកម្មថាពីរហ្នឹងយកពុទ្ធោច្រើនយកអរហន្តយកកម្មមានសម្មាអរហន្តនេះពីដើមដល់មកហ្នឹងយកកម្មថាហ្នឹងមកអង្គុយបរកម្មចឹងទៅឃើញអសពឃើញស្អីចេះទៅចឹងទៅអត់ចេះកាត់ព្រោះអត់ចេះកាត់ទេបើបានតែចេះកាត់មួយទៀតល្អមែនទេអត់ចេះកាត់មិនអត់ចេះកាត់ថាបើចំណពុទ្ធោហ្នឹងចៅកម្មដ្ឋានណាហ្នឹងអត់ចេះកាត់ពុទ្ធោនឹងកម្មដ្ឋានហ្នឹងដាច់ទេយកពុទ្ធោទៅប្រើជាមួយអសពយកពុទ្ធោទៅប្រើជាមួយកសិនយកពុទ្ធោទៅប្រើជាមួយនឹងកម្មដ្ឋានអសេទាំងអស់អត់ចេះកាត់មិនអញ្ចឹងវាចលងចលប់នេះទាំងអស់អត់ចេះកាត់បើសិនជាចេះកាត់ទៅចំណពុទ្ធោឃើញអសពប្រាប់ថាសុខសិនយល់ទេទុកអសពសិននេះសម្បត្តិពុទ្ធោកើតបៃតេកើតបសុធិកើតសុខៈកើតសមាធិចិត្តនឹងនៅសភាវុនមកក្នុងកម្មដ្ឋានហើយបកទៅមនសុខភ្លែតលះបងពុទ្ធោជាមនសុខចិត្តកាត់កម្មដ្ឋានហ្នឹងហើយសំនៃចានណានដែលឆ្លប់ធ្វើគ្រូបូរាណហ្នឹងមានកាត់កម្មដ្ឋានបងដើម្បីកម្មដ្ឋានទាំងអស់ហ្នឹងកាត់បាច់ពេញមកគ្រាត្រមថេងហើយកុំឲ្យច្រឡំអារម្មណ៍កុំឲ្យច្រឡំកុយចោជឿនខំពីបងជាមនអាណាបាទេចេញសុខទេបុរាណបដាចំណពុទ្ធោចឹងអសពដូចតែគ្នាហ្នឹងមកពីថាមកពីអធិស្ស្រ័យការសន្សំមកបណ្ណផនលោកគ្រូអត់ចេះកាត់កម្មដ្ឋានអត់ចេះតម្រង់កម្មដ្ឋានដែលខុសងាករត់ស្រីចេញទៅចេញទៅចេញទៅតាមប្រឹងឯងអញ្ចឹងងាយហ៎ទៅថាលោកអាចារ្យដែលឆ្លប់ធ្វើកម្មដ្ឋានពីដើមបដាមកងាយព្រួយព្រោះអីអីនៅក្នុងហ្នឹងយកមកដល់តម្រង់បន្តិចបន្តិចទៅអត់ខំផ្លឹងមានប្របាយអត់ទេពួកគ្រឿងគេផ្សំឲ្យគាត់ឯងយកមកស្លរបស់គេយើងស្រ័យឲ្យគាត់យកមកតឡើងយកមកស្លណាប៉ុន្តែតើចេះស្លបើមិនចេះស្លស៊ីឆ្ងាញ់ទេតើតើតើមិនចេះស្លទេនឹងស្រួលអញថាស្លកកោទេដល់តែយូរយូរបហើគុំមិនបហើស្អីមិនខ្ញុំចង់ស្អោបបន្តិចណាអានឹងចាំដូចគ្នាអញ្ចឹងនេះលោកគេលោកតាច្រើនចេះច្រើនអាណាបាស័យពួកឈិនរកាយានបាសនៈទេវតាបើបើតើនឹងចំណអាណាបាអញ្ចឹងទៅអត់កើតឯកតែចោលបួនកោអញ្ចឹងទៅក៏បួនកោអញ្ចឹងទៅដែលចាប់ទៅរៀនកម្មដ្ឋានអតីហើយបើសិនជាចំណអញ្ចឹងហើយកើតតប់ប្រាគាត់ឲ្យឈប់ឲ្យឈប់កសបសិនចំណនេះសម្រាប់ចប់ពីព្រោះកណាចាញ់អសោះចោលបួនកោនឹងរៀនចេះហើយពួកលំអានចោលមានហើយបើឃើញកសិនខ្ចូលបួនកូនចេះហើយកសិននៅចាំរៀនឲ្យចប់ដល់រំវិញដូចនេះកាយកសាសតិក៏អញ្ចឹងដូចនេះព្រោះខ្ចូលស្លាប់កណាចិត្តឡើងកាន់ឧបចារសមាធិហើយត្រូវកើតខ្ចូលកងខ្ចូលស្លាប់ទាំងអស់អត់មានជៀសរួចទេនឹងកហើយមរណៈទុកនៅកំណត់ដឹងនៅខ្ចូលស្លាប់ដូចនេះទាំងអស់ណៃចេះអញ្ចឹងវិធីបង្រៀនកម្មដ្ឋានចេះបរៀននៅប៉ុណ្ណឹងហ៎អបងមករៀននឹងយល់ខ្លះទេណានេះចិត្តចប់ហើយយើងនឹងសំបងថ្ងៃជើដៃនេះអស់ហើយខ្ញុំមិនណាអត់មានលក្ខលៀងទេប្រគមឥឡូវនិយាយអំពីបញ្ហាមួយគេហៅជាប់ខ្ចប់នេះជាប់ខ្ចប់ហ្នឹងថ្ងៃមុនបញ្យល់មកសានដែរបើឥឡូវបញ្យល់ថែមទៀត
ដែលយើងប្រើតាពាក្យតែជាប់ខ្យល់ជាប់ខ្យល់ហ្នឹងមានលក្ខណៈ2មួយជាប់នឹងខ្យល់ទុក្ខវេទនាមួយនឹងជាប់ខ្យល់ស្ងប់ដល់ស្អាតនេះទុក្ខវេទនាបោកចំលឿលាដៃក៏មួយលៀងជាងមួយដោយព្រះអង្គធ្លាប់ទៅឃើញចម្រើននៅសែអំបលអង្គខ្លាយ៉ាងម៉េចបវលប្រកែកគុណមានអង្គខ្លះលូតឲ្យឡើងវិលក៏មានអង្គខ្លះឈើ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 អង្គខ្លះញាក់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 ឃើញអញ្ចឹងណាយាយយាយសធាចរិតមកចូលហើយអារម្មណ៍ហ្នឹងគឺឲ្យតែឃើញអញ្ចឹងអត់ទៅណាទេគឺបាញ់ទៅរកខ្មោចមកនឹងមិនគាត់ទេហើយហើយតាមស្រួលហ្នឹងអាចារ្យកម្មដ្ឋានចាញ់ជ្រាបយាយហើយចាញ់ជ្រាបហ៎បាទឃើញចឹងបានទេខ្មោចចូលហើយតែមិនសួរនឹងលោកអាចារ្យចាស់ឃើញចឹងសទ្ធាយើងទុនណែបញ្ញាមិនទៅជ្រៅខ្លាចនេះមែនអីហាជួយសុខករណីទេអាឲ្យខ្មោចចេញអាចារ្យក៏ថាខ្មោចចូលដែរហើយចាខ្លះតែមិនស្រួលទៅទៅជួយអែលជួយទុបអាទញាក់ខ្លាំងទៅកត់តែយកមែនទេមើលយូរយូរទៅស្ងប់មែនហ៎ស្ងប់បាត់ហ៎ខ្មោចចេញណាគ្មានខ្មោចណាចូលទេទី1យកគីវិចោអង្គុយអត់ត្រូវទី1អង្គុយដាក់ខ្សត់ដល់អង្គុយដកខ្ចោដកខ្ចោមកឡើងមកដល់ទុកជាប់លក្ខណៈទី1គឺត្រូវលក្ខណៈទី2ទី2ដល់ពេលខ្ចោឡើងមកទុកចងខ្ចោទុកអត់ព្រមលេខដូចថាដាក់ចិត្តមកចម្បើណាពីទ្រង់ពីពោះចាញ់ដឹងចូលដឹងទៅខ្ចោឡើងមកខ្លាចស្លាប់ទុកងក់នៅដល់ថាទុកងក់ខ្ចោវាជះឡើងចេះទុកទុកងក់ទៅតែហើបហើយហើយតែហើបប្រឹងប្រឹងហើយកវីហើយអាកវីវិលឡាហើយយើងមើលទៅឃើញអាក្រក់ដូចតែខ្មោចចូលខ្ចោលទាំងអស់គេហៅវិការៈរបស់ខ្ចោលឬក៏បុព្វការៈរបស់ខ្ចោលអត់ស្អីទេអញ្ចឹងគឺវិធីដោះប្រាំថាខ្មោចជាប់ងាយទេព្រះអង្គបៀនកូនសិស្សទី1សំខាន់គឺឲ្យរៀនអង្គុយស្ដាប់ទាន់ទេរៀនអង្គុយត្រូវចាប់ដៃចាប់ជើងហ្មងអង្គុយអង្គុយដកចង្កេះនៅប៉ុណ្ណឹងឯងវិធីហាត់កុំឲ្យជាប់គឺវិធីអង្គុយទៅប្រហាត់កូនសិស្សនៅតែប្រឹងរហូតបើងោកទៅមុខប្រហែលតែស្ទប់កុំឲ្យទៅមិនត្រង់ការធោះឲ្យយកឲ្យតាមអង្គុយមុនហើយក្រោយស្ទប់កុំឲ្យទៅងាកអញ្ចេះស្ទប់ងាកអញ្ចេះស្ទប់ងាកទៅណាក៏ទៅនៅតែប៉ុណ្ណឹងរហូតហាត់ឲ្យអង្គុយតាំងពីអង្គុយកំពុងអង្គុយរហូតដល់ដាក់នៅប៉ុណ្ណឹងនឹងវិធីទី1ដល់ស្ទាន់នេះដើម្បីកុំឲ្យជួបវិធីទី2យើងត្រូវបង្រៀនថាឲ្យប្រមូលចិត្តដាក់ក្នុងទ្រូងនឹកដង្ហើមក្នុងទ្រូងនឹងពោះមិនអញ្ចឹងបង្រៀនអញ្ចឹងមែនទេញ៉ែអញ្ចឹងដល់ពេលចម្រើនអញ្ចឹងអានឹងអង្គហៅថាទី1ដល់ពេលខ្ចាត់ឡើងហើយទៅប្រាប់ថាបដោយលែងហ្មងលែងបយលកូនសិស្សនឹងឲ្យយល់ថាអានឹងដំបងដៃឯង
នៅក្នុងទូនឹងពួកដល់ពេលខ្ចោលឡើងត្រាប់ត្រាប់ម្ដងកកហើយខ្ញុំទប់ហ្នឹងខ្ញុំសឹងប្រកាសទៅលែងបណ្ដោយអស់លែងចោលទៅខ្ចោលហ្នឹងឡើងត្រាប់ត្រាប់ទៅទៅប្រហើយជ្រាយត្បាតស្ងប់ឈឹងបងស្ងប់ឈឹងមកស្ងប់ឈឹងខំហើយអត់ចេះជាប់ទេតែមកត្បាតពួកខ្ចោលហ្នឹងកណ្ដាលឡើងសឹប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 ពួកខ្ចោលកណ្ដាលឡើងអត់មានទៀកទេតែអង្គុយត្រង់ហើយដងដងខ្លួនត្រង់ហើយខ្ចោលហ្នឹងឡើងត្រង់ខ្ចោលគួរចេះបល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 ឡើងប្រយ័ត្នបាត់អត់ចេះជាប់ទេมันស្លាប់ទេណាมันស្លាប់ទេហើយតែខ្លាចស្លាប់ទុបហើយតែទុបឆក់ឆក់ឈើឡើយទាញហើយណាគាត់លោកដែលស្រែកហ៊ូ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 មិនមែនដឹងទេខ្លាចព្រឹងទុបព្រឹងទុបតោះតែអញ្ចឹងបើយើងជួសភាពអញ្ចឹងគ្រូទាំងឡាយគិតមិនឥឡូវកោសះពងអង្គុយវល់ទៅវល់ក្ដីឡងធ្វើម៉េចដែរកុំប៉ះតាយកដៃទៅប៉ះគាត់ណាប៉ះអញ្ចឹងគាត់ណាប៉ះអញ្ចឹងសតិនឹងចេញចាក់ធរនឹងបាល់ស្រាក់ខ្សាក់ងាប់បាត់អត់ធម្មតាអត់កើតធរទេបានន័យថាទៅទប់នឹងដូចទៅកញ្ញាអញ្ចឹងយល់ទេព្រោះកំពុងតែជាប់អញ្ចឹងដល់កំពុងជាប់យើងទៅប៉ះអញ្ចឹងទៅអាដៃវិញ្ញាណរបស់កូនសិនហ្នឹងវាងាកមករកដៃបានហើយគេចៃនឹងចោលស្លាក់ខ្សាក់អស់អញ្ចឹងធ្វើធរនឹងអត់ទៅមុខទេអត់ទៅបានទេព្រោះយើងលវលប៉ះលវលកាន់ប៉ះកាន់ប៉ះកាន់អញ្ចឹងស្លាក់អស់ហើយស្លាក់អស់ថាបាត់បាត់ថាដល់នេះឆ្លងផុតហើយតាមការពិតថយក្រោយដល់ដល់នេះថយក្រោយទៅដំណើរថយក្រោយថយក្រោយទីទូថយក្រោយអត់ទៅមុខវិញវិធីជួស្ដាបើឃើញអញ្ចឹងមានតែទៅទៅនៅក្បែរទៅប្រាប់ស្នំស្នំបងទុកកាយត្រង់បងលេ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 ងចោលទៅបងតាមចោលចោលឡើងទៅដល់ណាឡើងតាមនឹងគាត់ណាប្រៀបនឹងលូលឺមានអាចារ្យនៅក្បែរអាងក្រោយអញ្ចឹងតាមចោលលេងទៅភ្លុចត្បတ်បានត្រាស់ដឹងធម៌យល់ទេនេះធ្វើចាចានឹងលោកចាទាំងឡាយព្រោះយើងអាត្មាទៅឃើញមាត់ប្រសើរនៅសេមិលមកឃើញឲ្យគ្រូគ្រូណោមានមានស្ទៀតមានអានណោគ្រូអត់ចេះតាអាមានមានទុនចំណេះឲ្យខ្វះពុទ្ធិឥឡូវថែមពុទ្ធិថែមពុទ្ធិថែមការយល់ដឹងអំណាច